បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សម្រាប់ការបានជួបគ្នាម្ដងទៀតថ្ងៃនេះគឺខ្ញុំមានប្រធានបទមួយដែលនិយាយទាក់ទងជាមួយនឹងច្បាប់នៃការស្រូបទាញហើយបញ្ជាក់ផងដែរថាវីដេអូនេះគឺមិនមែនជាវីដេអូដែលខ្ញុំបានធ្វើការអានទេនេះគឺជាវីដេអូដែលខ្ញុំបានធ្វើការពន្យល់ដូច្នេះហើយបើសិនជាមានកន្លែងណាខុសឆ្គងសូមបងប្អូនទាំងអស់គ្នាអធិស្ឋានផងពីព្រោះថាវាខុសពីការអានពីព្រោះការអានយើងព្រៀងទុកក៏ប៉ុន្តែការពន្យល់នេះវាអត់ព្រៀងទុកទេដូច្នេះហើយបើសិនបើជាមានកន្លែងណាមិនសមរម្យសូមបងប្អូនទាំងអស់គ្នាជួយកែសម្រួលក៏ដូចជារិះគន់ដើម្បីស្ថាបនាខ្ញុំបាទនឹងរងចាំចំណិចនៅក្នុងវីដេអូនេះគឺខ្ញុំនឹងនិយាយទាក់ទងជាមួយនឹងច្បាប់នៃការស្រូបទាញហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាទៅក្រឡេកមើលវីដេអូចាស់ចាស់ដែលខ្ញុំបានធ្វើការអានជូនក៏ដូចជាវីដេអូមួយចំនួនខ្ញុំបាននិយាយទាក់ទងជាមួយនឹងច្បាប់នៃការស្រូបទាញសង្ឃឹមថាបងប្អូនទាំងអស់គ្នាទៅមើលវីដេអូនឹងហើយបងប្អូនទាំងអស់គ្នាមកមើលវីដេអូនេះកាន់តែយល់ច្បាស់អំពីច្បាប់នៃការស្រូបទាញអញ្ចឹងនៅក្នុងច្បាប់នៃការស្រូបទាញគឺវាមានលក្ខណៈបែបវិទ្យាសាស្ត្រមិនមែនជាអបិយជំនឿមិនមែនជាជំនឿសាសនាឬក៏មិនមែនជាគោលការណ៍ណាមួយរបស់សាសនាទេក៏ប៉ុន្តែវាគឺជាគោលការណ៍របស់សកលដូច្នេះហើយទើបយើងឲ្យឈ្មោះថា Law of Attraction មានន័យថាគឺជាច្បាប់នៃការស្រូបទាញហើយនៅក្នុងវីដេអូនេះគឺខ្ញុំបាននិយាយតែ3ទេទី1គឺនិយាយអំពីវត្ថុដូចគ្នានឹងមានកម្លាំងស្រូបទាញដូចគ្នាហើយទី2គឺខ្ញុំបាននឹងនិយាយទៅតោងជាមួយនឹងស្រូបទាញយករបស់ល្អពុំមែនរបស់អាក្រក់ទេហើយទី3គឺខ្ញុំបាននិយាយទៅតោងជាមួយនឹងអនុភាពនៃការគិតអញ្ចឹងខ្ញុំសូមបើកទំព័រឲ្យបងប្អូនទាំងអស់គ្នាកាន់តែយល់ច្បាស់អំពីច្បាប់នៃការស្រូបទាញនេះសិននៅក្នុងច្បាប់នៃការស្រូបទាញនេះសិភៅដែលបាននិពន្ធឲ្យល្បីល្បាញរបស់លោកស្រីរ៉ុនដាប៊ឺនគឺជាសិភៅដែលលោកដាច់បំផុតនៅក្នុងសហរដ្ឋអាមេរិកក៏ដូចជាទូទាំងប្រទេសដោយសារតែសិភៅនេះគឺអត់និយាយផ្ដោតសំខាន់ទៅលើគោលការណ៍សាសនាណាមួយទេក៏ប៉ុន្តែវាគឺជាច្បាប់នៃសកលមានន័យថាគឺជាច្បាប់មួយដែលយើងធ្វើត្រូវក្បួនគឺយើងនឹងទទួលបានរបស់ទាំងអស់នោះដោយស្វ័យប្រវត្តិហើយច្បាប់នេះទៀតសោតគឺវាអត់ឲ្យបងប្អូនទាំងអស់គ្នាខំប្រឹងប្រែងរហូតដល់ប្រើគំនិតត្រដាបត្រដួសដើម្បីទទួលបានរបស់ទាំងអស់នោះទេវាអត់អញ្ចឹងទេដែលបងប្អូនទាំងអស់គ្នាឆ្ងល់ថាតើតើយើងមានសមត្ថភាពគ្រប់គ្រាន់មានការងារធ្វើមានលុយច្រើនទើបយើងអាចមានសមត្ថភាពទិញឡាននេះគ្រាន់តែជាការគិតទេក៏ប៉ុន្តែនៅក្នុងច្បាប់នៃការស្រូបទាញគឺគេអត់និយាយអញ្ចឹងទេគេប្រើតែអារម្មណ៍ទេកាលណាបងប្អូនទាំងអស់គ្នាចេះប្រើអារម្មណ៍ដល់កម្រិតណាបងប្អូនទាំងអស់គ្នានឹងទទួលបានរបស់នោះហើយចម្លើយគឺបងប្អូនទាំងអស់គ្នាមិនបាច់ខំព្យាយាមរកទេគឺបងប្អូនទាំងអស់គ្នារកតែសំណួរចោតសួរខ្លួនឯងឲ្យបានកាន់តែច្បាស់ហើយបង្កើតរូបភាពឲ្យកាន់តែច្បាស់នៅក្នុងគំនិតខ្លួនឯងប៉ុណ្ណាពេលនោះបងប្អូនទាំងអស់គ្នានឹងទទួលបានច្រើនប៉ុណ្ណោះដែរតោះឥឡូវយើងចូលបណ្ដោយនៅក្នុងទីមួយនេះគឺគេនិយាយថាវត្ថុដូចគ្នានឹងមានកម្លាំងស្រូបទាញដូចគ្នាហេតុអីបានជានៅក្នុងច្បាប់នៃការស្រូបទាញគឺជាច្បាប់សកល 100% ឲ្យតែបងប្អូនទាំងអស់គ្នាអនុវត្តគឺដឹងតែជោគជ័យឯងគឺគ្មានផ្លូវដែលថាបងប្អូនទាំងអស់គ្នាមិនជោគជ័យឯងលើកលែងតែបងប្អូនទាំងអស់គ្នាបលំបកើ
យើងអត់ច្បាស់ខ្លួនឯងទេណាពេលនោះរលកសញ្ញាដែលយើងផ្ដល់ជូនទៅចក្រវាលក៏វាអត់ច្បាស់ពេលនោះរឿងដែលយើងទទួលបានក៏វាអត់ច្បាស់ដែរ100%ដែលអ្វីគ្រប់យ៉ាងនៅក្នុងចក្រវាលនេះគឺចាំបាច់ណាស់ត្រូវមានច្បាប់អ្វីក៏ដោយក៏ត្រូវមានច្បាប់បើអត់មានច្បាប់ទេគឺមិនអាចទៅរួចទេទោះបីជាមនុស្សមិនបានបង្កើតច្បាប់ក៏ដោយក៏ប៉ុន្តែច្បាប់ជាសកលច្បាប់នៃចក្រវាលគឺត្រូវតែមានដូចជារបស់មួយដែលវាអាចតាំងនៅបានដោយសារតែវាមានច្បាប់ផនវាវាមានកម្លាំងតោងគ្នាដូចជាដុំថ្មដូចជាទូតកៅអីហ្នឹងណាវាមានកម្លាំងតោងគ្នាដោយប្រភេទនៃអាតូមហ្នឹងវាតោងគ្នាកាលណាវាតោងគ្នាពេលនោះរបស់នោះវាអាចតាំងនៅបានក៏ប៉ុន្តែកាលណាវត្ថុណាមួយដែលវារំលោភច្បាប់មានន័យថាវាប្រឆាំងពីច្បាប់ដោយសារតែពុកផុយអីចឹងទៅវាអស់ជាតិអីមួយចឹងទៅក៏វាបានរលាយទៅនោះគឺជាវត្ថុចង់មានន័យថាវត្ថុនោះគឺវាអត់គ្រប់ច្បាប់ណាច្បាប់ជាសកលណាច្បាប់ជាសកលគឺត្រូវមានស្អីមួយដើម្បីតាំងនៅទើបអាចនៅបានក៏ប៉ុន្តែកាលណាវាអស់ធម្មពលគឺវានឹងរលត់ទៅដោយស្វ័យប្រវត្តិនេះគឺជាច្បាប់ហើយនៅក្នុងច្បាប់នៃការស្រូបទាញនេះហេតុអីបានជាវត្ថុដូចគ្នាវាមានកម្លាំងស្រូបទាញដូចគ្នាហើយមានប្រសិទ្ធភាពដោយសារតែបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឆ្ងល់ថាចុះគំនិតយើងវាមានតាក់ទងអីជាមួយនឹងលុយជាមួយនឹងឡានជាមួយនឹងរបស់របរនៅខាងក្រៅវាអត់ដូចគ្នាផងហ្នឹងតាមពិតទៅបងប្អូនទាំងអស់គ្នាមើលដល់ភ្នែកវាអត់ដូចគ្នាមែនក៏ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាបំបែកចាំខ្ញុំប្រាប់ថាយ៉ាងម៉េចបានវាត្រូវធៀបគ្នាបានវាត្រូវកម្លាំងគ្នាអញ្ចឹងណាវាស្មើភាពគ្នាហេតុអីបានវាស្មើកន្លែងណាអញ្ចឹងណាដើម្បីឲ្យបងប្អូនទាំងអស់គ្នាយល់កាន់តែច្បាស់ដែលយើងនិយាយថាគំនិតយើងនៅខាងក្នុងខ្លួនសោះចុះឡានអត់មិនបានទៅត្រូវជាមួយនឹងគំនិតយ៉ាងដែរបើសិនជាបងប្អូនទាំងអស់គ្នាក៏លេចមើលឲ្យអស់មែនទែនវត្ថុសពបែបយ៉ាងនៅក្នុងចក្រវាលវាមិនមែនជារបស់ដុំរឹងរឹងវាមិនមែនជារបស់ដែលយើងឃើញស្រាប់នឹងទេរបស់ដែលយើងឃើញស្រាប់នឹងគ្រាន់តែជារបស់ដែលបង្កើតឡើងក្រោយពីការគិតឡើងរបស់មនុស្សតែប៉ុណ្ណោះឯងតែរបស់ដែលពិតប្រាកដណាគឺវានៅក្នុងគូក្បាលរបស់យើងឯងម៉ាញម៉ាញសិតផនយើងឯងអញ្ចឹងកាលណានៅក្នុង mindset ផនយើងវាមានហើយវានឹងចេញមកខាងក្រៅដោយស្វ័យប្រវត្តិឥឡូវដើម្បីឲ្យបងប្អូនអ្នកគ្នាឆាប់យល់ខ្ញុំសូមធ្វើការបញ្យល់ជាវិញបើសិនជាយើងបបែកឡានបបែកវត្ថុសពបែបយ៉ាងនៅក្នុងចក្រវាលយើងព្យាយាមបំបែកវាអស់មានន័យថាយើងយកវាទៅពុះឧទាហរណ៍ថាឡានមួយយើងពុះបំបែកវារហូតទៅដល់មួយលានចំណិតហើយយើងយកមួយចំណិតទៀតយើងដកមួយចំណិតទៀតយើងបំបែកវាទៅជាមួយលានចំណិតទៀតយកអាក្នុងមួយលានចំណិតហ្នឹងដកចេញតែមួយចំណិតទេហើយបំបែកវាបំបែកតរហូតទៅដល់ខ្នាតមួយដែលយើងឲ្យឈ្មោះថាអាតូមហើយយើងបំបែកវាទៀតយើងបំបែកវាទៅជាមួយលានចំណិតទៀតយកមួយចំណិតហ្នឹងមកបំបែកវាទៅតទៀតវានឹងទៅដល់ទំហំមួយគេឲ្យឈ្មោះថាខ្វាន់ថាមបំបែកវាទៅទៀតវានឹងទៅដល់កន្លែងមួយដែលយើងលេងបំបែកវាបានពីដំបូងឡើយអ្នកវិទ្យាសាស្ត្រគេនិយាយថាអាតូមគឺជាវត្ថុដែលវាតូចជាងគេហើយក៏ប៉ុន្តែរហូតក្រោយមកទៀតលោក Albert Einstein គឺជាបិតាអ្នកប្រាជ្ញខាងរូបវិទ្យាគាត់បានរកឃើញថាអាតូមមិនមែនជាខ្នាតតូចជាងគេបំផុតទេដូច្នេះគាត់ធ្វើការបំបែកបាទខ្នាតផ្សេងច្រើនទៀតដែរគេអាចបំបែកតទៅបានហើយរហូតទៅដល់ចុងក្រោយយើងឲ្យឈ្មោះថា nuclear
ដែលភាសាបារាំងគេឈ្មោះថា nuclear ណាបាទអញ្ចឹងវាទៅដល់កន្លែងហ្នឹងគឺលែងមានរូបហើយចង់និយាយថាវាលែងបំបែកបានវាទៅជាលក្ខណៈធម្មពលវាទៅជាលក្ខណៈពន្លឺវិញហើយដូច្នេះហើយទៅគេសន្និដ្ឋានថារបស់គ្រប់យ៉ាងដែលនៅក្នុងចក្រវាលគឺជាពន្លឺឃើញទេវាគឺជាពន្លឺវាគឺជាធម្មពលកាលណាវាគឺជាពន្លឺវាគឺជាធម្មពលអញ្ចឹងរបស់គ្រប់យ៉ាងវាអត់មានចេញជាដុំជាដុំទេវាចេញជាធម្មពលហ្នឹងឯងឃើញទេអញ្ចឹងកាលណាយើងដឹងអស់ហើយយើងអត់មានអីទៅខ្វល់ថាបន្ទាប់ពីយើងគិតហើយយើងនឹងទៅទាញឡានលុចស៊ី330 570អីមកយ៉ាងម៉េចបើវាធំអញ្ចឹងមិនមែនទេមិនមានអីអញ្ចឹងឯងកាលណាយើងគិតហើយគឺរលកហ្វ្រេកង់នៃគំនិតផនយើងគឺវានឹងបង្កើតបានទៅជារូបភាពនៅក្នុងគូក្បាលបន្តិចទៀតខ្ញុំធ្វើការបញ្យល់ឥឡូវយើងបកមកវិញអញ្ចឹងអ្វីគ្រប់យ៉ាងដែលមាននៅក្នុងចក្រវាលផនយើងគឺជាធម្មពលអ្វីក៏ដោយនិយាយរួមអ្វីក៏ដោយ 100% កំបែកវាឲ្យតិចតែមកគឺវាគឺជាធម្មពលហើយចុះវាមានកន្លែងណាដែលយើងនិយាយថាវាស្របជាមួយនឹងគំនិតផនយើងនៅក្នុងច្បាប់ជំនាញនៃគំនិតគឺវាធ្វើការជាលក្ខណៈ2យ៉ាងធំធំទី1 vibration វាធ្វើការជាលក្ខណៈរំញ័រទី2គឺវាធ្វើការជាមួយនឹងធម្មពលគំនិតផនយើងណាគំនិតផនយើងវាមានរលកហ្វ្រេកង់ផនវាមានសញ្ញាផនវាដូច្នេះហើយគំនិតផនយើងប្រៀបបានដូចទៅជាអង្គតែអញ្ចឹងខ្លួនផនយើងប្រៀបបានដូចទៅជាអង្គតែអញ្ចឹងអង្គតែនោះគឺយើងប្រើអត្តសម្បញ្ញៈយើងប្រើអនុសម្បញ្ញៈមានន័យថាគូក្បាលតូចហើយដើម្បីជាកងតែនឹងវាទៅស្រូបទាញពពួកធម្មពលធម្មពលនឹងនៅណាធម្មពលនឹងដូចខ្ញុំបានបញ្យល់ចឹងថារបស់គ្រប់យ៉ាងនៅក្នុងចក្រវាលវាគឺជាធម្មពលដូច្នេះហើយឃើញហ៎កន្លែងនឹងហើយទៅអ្នកវិទ្យាសាស្ត្រគេទទួលស្គាល់ថាច្បាប់នៃការស្រូបទាញវាពិតជាកើតឡើងបាន 100% មែនដោយសារតែគំនិតផនយើងធ្វើការជាលក្ខណៈធម្មពលឃើញទេជា vibration ជារំញ័រហើយរបស់សពបែបយ៉ាងដែលយើងបានបំបែកមិញក៏ជាធម្មពលដូច្នេះហើយវាមានរលកហ្វ្រេកង់ដូចគ្នាកាលណាវាមានរលកហ្វ្រេកង់ដូចគ្នាវាអាចស្រូបទាញរបស់ហ្នឹងមកដូចគ្នាបានហើយឃើញទេនេះគឺជាផុសតាមួយដែលបញ្ជាក់ថាច្បាប់នៃការស្រូបទាញវាពិតជាធ្វើការបាន 100% វាទៅ 100% មិនមែនបែបយើងនិយាយថាបែបសាសនាឬក៏បែបជំនឿបន់ដើម្បីសុំសេចក្តីសុខបែបនេះអត់ទេតាមពិតទៅអ្នកកាន់សាសនាដោយសារតែគេយកអ្វីមួយជាគោលទេតែតាមពិតទៅស្ថិតនៅក្នុងច្បាប់នេះទាំងអស់ច្បាប់នៃចក្រវាលគឺវាធ្វើការអញ្ចឹងទោះបីជាបងប្អូនទាំងអស់គ្នាមិនយល់អំពីចរន្តនៃអកិសនីក៏ប៉ុន្តែបងប្អូនទាំងអស់គ្នានៅតែអាចទទួលបានប្រយោជន៍ពីវាណាហើយច្បាប់នៃការស្រូបទាញទោះបីជាយើងយល់ឬក៏មិនយល់ក៏ដោយវាធ្វើការទាំងអស់ដូចជាច្បាប់ទំនៀមនៃផែនដីដែរយើងឈរនៅលើអាគារយើងហក់ពីលើអាគារមិនថាយើងជាមនុស្សល្អឬក៏ជាមនុស្សអាក្រក់យើងត្រូវតែធ្លាក់មកដីហើយស្លាប់ច្បាប់នឹងដូចគ្នាអ្នកយល់ឬក៏មិនយល់ក៏ដោយគឺវាធ្វើការដូចគ្នាក៏ប៉ុន្តែគ្រាន់តែថាកាលណាអ្នកដែលយល់អំពីច្បាប់នៃការស្រូបទាញច្បាស់ជាងគេអាចកែប្រែក៏ដូចជាកែប្រែស្ថានភាពក៏ដូចជាបង្កើនល្បឿនដើម្បីឲ្យទទួលបានរបស់ហ្នឹងគេមានវិធីសាស្ត្រចឹងណាគ្រាន់ថាយើងអត់ដឹងយើងប្រើដែរជាលក្ខណៈថាអត់មានគ្រូអញ្ចឹងណាយើងដឹងថាអត់មានគ្រូហ្មងរៀនអត់មានគ្រូណាបាទវាម្យ៉ាងម្នាក់អញ្ចឹងគាត់ថាកាលណាគេបានរៀនគេមានអត្ថភាពជាងដើម្បីស្រូបទាញរបស់ហ្នឹងអញ្ចឹងនៅក្នុងទី1នេះគឺវត្ថុសត្វបែបយ៉ាង
ណាវត្ថុសពបែបយ៉ាងនៅក្នុងចក្រវាលគឺវាមានជាលក្ខណៈរលកហ្វ្រេកង់ក៏ដូចជារំញ័រក៏ដូចជាធម្មពលហើយគំនិតផនយើងវាធ្វើការអញ្ចឹងដូចគ្នាណាវាធ្វើការវាធ្វើការជាលក្ខណៈធម្មពលជាលក្ខណៈរំញ័រអញ្ចឹងដូចគ្នាអញ្ចឹងហើយទៅបានជានៅក្នុងចំណុចទី1ខ្ញុំលើកឡើងថាវត្ថុដែលដូចគ្នាវានឹងមានកម្លាំងស្រូបទានដូចគ្នាតោះនេះចឹងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ចំណុចនេះអញ្ចឹងនៅក្នុងចំណុចទី2នេះគឺយើងនឹងនិយាយទៅតោងជាមួយនឹងស្រូបទានយករបស់ល្អពុំមែនរបស់អាក្រក់ទេតាមពិតទៅនៅក្នុងចំណុចនេះគឺវាតកតងជាមួយនឹងគំនិតវិជ្ជមាននិងគំនិតអវិជ្ជមានអញ្ចឹងណាហើយគំនិតអវិជ្ជមានគឺយើងផ្ដោតសំខាន់ទៅលើរឿងណាដែលអាក្រក់អាក្រក់ដែលធ្វើឲ្យយើងចេះតែមានបញ្ហាម្ដងហើយម្ដងទៀតយើងនៅវល់វល់ជាមួយនឹងបញ្ហាបែបនេះបែបនោះអាហ្នឹងគឺជាគំនិតអវិជ្ជមានតែគំនិតវិជ្ជមានវាធ្វើឲ្យជីវិតយើងកាន់តែប្រសើរឡើងធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយធ្វើឲ្យយើងនឹងកាន់តែមានអារម្មណ៍ថាខ្លួនឯងនឹងកាន់តែទទួលបានភាពជោគជ័យបន្ថែមទៀតអីចឹងណាអាហ្នឹងគឺសិតតែជាគំនិតវិជ្ជមានហើយនៅក្នុងនេះគឺតកតងជាមួយនឹងការគិតទាំងអស់បើសិនជាបងប្អូនទាំងអស់គ្នាចង់ឲ្យរឿងណាមួយដែលវាមានអត្ថភាពចូលមកក្នុងជីវិតបងប្អូនទាំងអស់គ្នាច្រើនជាងគេបងប្អូនទាំងអស់គ្នាគ្រាន់តែផ្ដល់រលកសញ្ញាតាមរយៈនៃការផ្ដល់រលកសញ្ញានោះគឺមានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្តគិតគំនិតអាក្រក់អាក្រក់គំនិតដែលអវិជ្ជមានឧទាហរណ៍ថាខ្ញុំធ្វើមកការទេរបស់នេះវាពិបាកណាស់ការងារនេះត្រូវតែខ្ញុំខំប្រឹងប្រែងឬក៏ការងារនេះវាមិនស័ក្តិសមនឹងខ្ញុំទេខ្ញុំធ្វើវាមិនកើតឲ្យតែបងប្អូនទាំងអស់គ្នាមានគំនិតទៅតបែបហ្នឹងអានឹងហើយជាគំនិតអវិជ្ជមានជាលទ្ធផលបងប្អូនទាំងអស់គ្នានឹងមិនអាចធ្វើវាបានជោគជ័យទេបើនៅក្នុងច្បាប់auto suggestion ដែលខ្ញុំបានដកស្រង់ចេញពីសៀវភៅ Think and Grow Rich បងប្អូនអរគ្នាអាចទៅមើលអានបានដោយសារតែសៀវភៅហ្នឹងនិយាយទាក់ទងជាមួយនឹងច្បាប់ទំនាញដែរអញ្ចឹងណាអញ្ចឹងអាចទៅមើលបានឈ្មោះផនវាគឺ Think and Grow Rich គេនិយាយថាអ្វីដែលបងប្អូនទាំងអស់គ្នាស្នើសុំវានឹងកើតឡើងឧទាហរណ៍ថាស្នើសុំមិនបងប្អូនអរគ្នាធ្លាប់មានអារម្មណ៍ភ័យទេនៅពេលដែលយើងជួបជាមួយនឹងមនុស្សច្រើនជួបជាមួយនឹងអ្នកណាម្នាក់ដែលយើងមិនដែលស្គាល់យើងមានអារម្មណ៍ថាភ័យឯងនោះគឺជាច្បាប់នៃ auto suggestion កាលណាយើងមានអារម្មណ៍ភ័យគឺយើងនឹងស្នើសុំរឿងដែលយើងនឹងធ្វើនោះគឺវានឹងមិនឲ្យល្អទេឧទាហរណ៍ថាបើយើងភ័យអញ្ចឹងរឿងដែលយើងធ្វើនោះគឺធ្វើមិនបានល្អទេអញ្ចឹងណាតទៅនឹងច្បាប់ auto suggestion ហ្នឹងហើយនៅក្នុងការស្រូបទាញនេះដែរបងប្អូនអរគ្នាអាចប្រើប្រាស់គំនិតបានឧទាហរណ៍ថាបើសិនជាបងប្អូនទាំងអស់គ្នាចង់បានអ្វីបងប្អូនទាំងអស់គ្នាផ្ដោតទៅកាន់រឿងនឹងឲ្យកាន់តែខ្លាំងគំនិតអាក្រក់ដូចគ្នាដែរបើសិនជាបងប្អូនទាំងអស់គ្នាផ្ដោតសំខាន់ទៅលើគំនិតអាក្រក់ទោះបីជាបងប្អូនទាំងអស់គ្នាមិនចង់បានក៏ដោយក៏វានឹងមានរូបរាងពិតប្រាកដគឺវានឹងផុសឡើងមកក្នុងជីវិតពិតរបស់បងប្អូនទាំងអស់គ្នាដូចគ្នាដែរមានន័យថាមនុស្សមួយចំនួនតែងតែគិតទៅលើរឿងដែលខ្លួនមិនចូលចិត្តរឿងដែលខ្លួនមិនត្រូវការនោះហើយគឺជាមូលហេតុដែលធ្វើឲ្យពួកគេចេះតែមានអារម្មណ៍វល់វល់ជាមួយនឹងបញ្ហាជាមួយនឹងមនុស្សបរិស្ថានមជ្ឈដ្ឋានជុំវិញខ្លួនហ្នឹងវាដែលមិនពេញចិត្តគាត់ណាដែលស្អីដែលស្អាតតែគាត់ផ្ដោតសំខាន់ទៅលើរឿងណាដែលគាត់មិនចូលចិត្តពីព្រោះថាចក្រវាលនេះវាអត់ដឹងថាបងប្អូនដល់គ្នាចង់បានឬក៏មិនចង់បានចូលចិត្តឬក៏មិនចូលចិត្តទេតែវាផ្ដោតសំខាន់ទៅលើ vibration វាផ្ដោតសំខាន់ទៅលើធម្មពលដែលយើងបាននិយាយខាងដើមមិញណា
កាលណាបងប្អូនទាំងអស់គ្នាផ្ដល់ធម្មពលផ្ដល់រលកសញ្ញាផ្ដល់ vibration អំពីអវ័យមួយកាន់តែច្រើនទៅក្នុងលំហនៃចក្រវាឡពេលនោះបងប្អូនទាំងអស់គ្នានឹងទទួលបានវាច្រើនប៉ុណ្ណឹងដែរតោះនេះអញ្ចឹងដូចជាយើងឆ្ងល់ថាហេតុអីបានជាមនុស្សស្រីដែលគាត់ស្អប់ប្រភេទព្រានារីកាន់តែខ្លាំងគាត់ជួបព្រានារីកាន់តែខ្លាំងហេតុអីដោយសារអីគេដោយសារតែគាត់ផ្ដោតសំខាន់ទៅលើរឿងនឹងច្រើនពេកឃើញទេនៅពេលដែលគាត់ផ្ដោតសំខាន់ទៅលើគំនិតនឹងច្រើនពេកពេលនោះជាលទ្ធផលគាត់នឹងបានស្វាមីក៏ដូចជាមនុស្សសាវាហ្នឹងចូលមកកាន់ជីវិតផនគាត់កាន់តែច្រើននេះគឺជាបញ្ហាក៏ដូចជាមូលហេតុពេលខ្លះក៏អត់ដឹងខ្លួនទេអញ្ចឹងគាត់ចេះឆ្ងល់ថាហេតុអីបានជាគាត់មិនចូលចិត្តអញ្ចឹងវាចេះតែបង្ហាញម្ដងហើយម្ដងទៀតឲ្យគាត់ឃើញអញ្ចឹងណាបើនៅក្នុងសភៅ The Secret បងប្អូនអរគ្នាអាចអានបានបរិសុទ្ធម្នាក់ដែលគាត់ជាភេទទី3ហ្នឹងណាគាត់មិនចូលចិត្តឲ្យគេហៅគាត់ថាជាភេទទី3ទេក៏ប៉ុន្តែគាត់ព្យាយាមគិតទៅលើអារឿងហ្នឹងម្ដងហើយម្ដងទៀតជាលទ្ធផលគាត់ទៅណាក៏ដោយក៏ត្រូវគេហៅអញ្ចឹងដែរក៏ត្រូវគេធ្វើបាបដែរដោយសារតែគាត់ផ្ដល់ធម៌ពលមួយចំណែកធំរបស់គាត់គាត់គិតទៅលើរឿងដែលគាត់មិនចង់បានអញ្ចឹងណាអញ្ចឹងនៅក្នុងកន្លែងនេះគឺបងប្អូនទាំងអស់គ្នាត្រូវតែប្រើជាលក្ខណៈគំនិតសិនសាងរូបភាពណាដែលបងប្អូនទាំងអស់គ្នាចង់បានបងប្អូនទាំងអស់គ្នាចង់ឲ្យជីវិតខ្លួនឯងចង់បានឲ្យជីវិតខ្លួនឯងយ៉ាងម៉េចបងប្អូនទាំងអស់គ្នាព្យាយាមធ្វើគំនិតផនយើងឲ្យវាទៅអញ្ចឹងហើយដើម្បីអាចធ្វើទៅអញ្ចឹងបានទី1គឺតទៅនឹងការគិតលេងសិនបងប្អូនទាំងអស់គ្នាចង់ខ្លាចទៅជានរណាចង់បានអីបងប្អូនអរគ្នាសាកសម័យមើលឧទាហរណ៍ថាចង់បានឡានអញ្ចឹងសម័យមើលថាតើរូបភាពឡានប្រភេទណាដែលបងប្អូនទាំងអស់គ្នាចង់បានក៏ដូចជាចង់ខ្លាចទៅជានរណាគេយើងត្រូវមានតួអង្គសិនណាយើងចាប់ផ្ដើមគិតកណាយើងគិតយូរទៅគឺវានឹងធ្លាក់ទៅដល់កម្រិតមួយបង្កើតបានទៅជាអារម្មណ៍ដ៏ជ្រាលជ្រៅដែលវាធ្វើការនៅក្នុងចិត្តផនយើងនៅក្នុងចិត្តផនយើងហ៎អញ្ចឹងជាលទ្ធផលបងប្អូនអ្នកគ្នាមិនបាច់ខំប្រឹងទេកាលណាវាធ្លាក់ចូលដល់អារម្មណ៍ប៉ុណ្ណេះហើយបងប្អូនទាំងអស់គ្នានឹងទទួលបានវាដោយមិនដឹងខ្លួនពេលខ្លះយើងមិនបាច់ចាំខំប្រឹងផងក៏យើងអាចទទួលបានវាដែរបើសិនជាបងប្អូនទាំងអស់គ្នាចេះប្រើប្រាស់កន្លែងហ្នឹងហើយនៅក្នុងចំណុចនេះអ្វីដែលខ្ញុំចង់ផ្ដោតសំខាន់ជាងគេគឺតាក់ទងតែជាមួយនឹងគំនិតទេក៏ដូចជាអារម្មណ៍ទេមានន័យថាពីរហ្នឹងវាជាប់គ្នាអញ្ចឹងចូលព្យាយាមគិតទៅលើរឿងណាដែលល្អល្អធ្វើឲ្យជីវិតយើងសប្បាយទេឬក៏យើងសម័យទៅរបស់ដែលយើងចង់បានយើងមានអារម្មណ៍ថារំភើបនឹងឲ្យបងប្អូនទាំងអស់គ្នាដើរត្រូវផ្លូវហើយអញ្ចឹងណានៅក្នុងចំណុចទី3នេះគឺយើងនឹងនិយាយតាក់ទងជាមួយនឹងអនុភាពនៃការគិតអញ្ចឹងអនុភាពនៃការគិតរបស់បងប្អូនទាំងអស់គ្នាវាមានធម៌ពលខ្លាំងណាស់ដែលខ្ញុំបានបញ្យលមកកន្លងមកណាក៏ប៉ុន្តែនៅក្នុងអនុភាពនៃការគិតរបស់បងប្អូនអរគ្នាខ្ញុំបាននឹងសូមលើកយកអត្តសម្បញ្ញៈអញ្ចឹងពាក្យដែលថាអត្តសម្បញ្ញៈនិងអនុសម្បញ្ញៈគឺតែមួយទេណាអត់ខុសគ្នាទេអញ្ចឹងនៅក្នុងខ្លួនរបស់មនុស្សយើងគឺមានខួរក្បាលពីរដែលទី1យើងឲ្យឈ្មោះថាconsciousness ហ្នឹងប្រភេទខួរក្បាលធំដែលវាធ្វើការជាមួយនឹងការគិតបែបហេតុផលក៏ប៉ុន្តែយើងមានខួរក្បាលមួយទៀត subconsciousness គឺវាធ្វើការជាមួយនឹងអវ័យណាដែលតាក់ទងជាមួយនឹង vibration តាក់ទងជាមួយនឹងធម្មពលហ្មងណាហើយវាធ្វើការបែបអត់មានហេតុផលទេ
អ្វីដែលបងប្អូនទាំងអស់គ្នាបញ្ចូលទៅជាលក្ខណៈតក់ជាប់នៅក្នុងចិត្តគឺវានឹងក្លាយទៅជាជោគជតាជីវិតរបស់បងប្អូនអ្នកគ្នាអញ្ចឹងឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាគឺជាមនុស្សម្នាក់ដែលតែងតែគិតថាខ្លួនឯងអន់ខ្លួនឯងមិនដល់គេខ្លួនឯងបែបនេះខ្លួនឯងបែបនោះពេលនោះហើយការគិតទាំងអស់ហ្នឹងវាអត់មានឥទ្ធិពលទៅលើជីវិតរបស់បងប្អូនអ្នកគ្នាទេតើណាហើយមានបងប្អូនអ្នកគ្នាមួយចំនួនគាត់ឆ្ងល់ថាចុះបើនៅក្នុងច្បាប់នៃការសូកទានដែលយើងគិតថាច្បាប់ហ្នឹងវាដើរតួ 100% ទទួលបានរបស់ដែលយើងអាចប្រាថ្នានោះសួរថាហេតុអីបានតែចាំមានអ្នកក្រចំណុចនេះគឺជាចំណុចក្តៅដែលបងប្អូនទាំងអស់គ្នាអត់យល់ហើយគាត់ចេះតែលើកទស្សនៈមកវាយប្រហារអញ្ចឹងណាដល់ពេលអញ្ចឹងយើងពិបាកនិយាយមួយគាត់ដែរដោយសារតែអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងថាអ្វីដែលបងប្អូនទាំងអស់គ្នាគិតវាអត់តន់ធ្លាក់ដល់អារម្មណ៍ទេកាលណាវាអត់តន់ធ្លាក់ដល់អារម្មណ៍វាអត់តន់មានឥទ្ធិពលទេដូច្នេះហើយអ្វីដែលបងប្អូនទាំងអស់គ្នាគ្រាន់តែគិតថាខ្ញុំចង់បានឡានហើយក៏ឈប់ចង់ទៅឃើញទេកំណត់បែបហ្នឹងវាគ្រាន់តែជាការគិតទេបើគ្រាន់តែជាការគិតបែបហ្នឹងវាអត់តន់មានឥទ្ធិពលទៅលើជីវិតរបស់បងប្អូនទាំងអស់គ្នាទេក៏ប៉ុន្តែការគិតនេះឯងវានឹងធ្វើឲ្យបងប្អូនទាំងអស់គ្នានឹងខ្លាចទៅជាខ្លួនឯងនៅពេលដែលបងប្អូនទាំងអស់គ្នាបញ្ជូនរលកសញ្ញាឬក៏បង្កើតទៅជាអារម្មណ៍មួយដ៏ខ្លាំងក្លាដោយតាមរយៈនៃការគិតម្ដងហើយម្ដងទៀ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 តរហូតខ្លាចទៅជាទម្លាប់អានឹងហើយគឺជាជីវិតផនយើងពិតដែរដែលនៅក្នុងព្រះពុទ្ធសាសនាលោកសំដែងថាកម្មណាកណកម្មដែលវាមិនតន់អស់ទេវានឹងឲ្យផលតបស្នងដោយសារតែតកតូននឹងអារម្មណ៍នឹងឯងកណបងប្អូនទាំងអស់គ្នាធ្លាប់មានបទពិសោធន៍ការគិតអ្វីមួយច្រើនប៉ុណ្ណាពេលនោះជីវិតរបស់បងប្អូនអ្នកគ្នានឹងខ្លាចទៅជាអញ្ចឹងឯងហើយតកតូនជាមួយនឹងអំណាចនៃការគិតនេះទៀតសោតបើសិនជាបងប្អូនទាំងអស់គ្នាចង់ឲ្យជីវិតខ្លួនឯងប្រសើរឡើងមិនមែនយើងគិតតែម្ដងហើយបានជោគជ័យណាអត់ទេគឺបងប្អូនទាំងអស់គ្នាត្រូវតែគិតម្ដងហើយម្ដងទៀតត្រូវតែបង្កើតសទ្ធាត្រូវតែបង្កើតជំនឿហើយដើម្បីអាចបង្កើតសទ្ធាបង្កើតជំនឿបានឲ្យបងប្អូនទាំងអស់គ្នាកាន់តែជោគជ័យបន្ថែមតើតើបងប្អូនទាំងអស់គ្នារកអ្វីទៅគ្រប់គ្រងសទ្ធានិងជំនឿនឹងឧទាហរណ៍ថាយើងចង់ខ្លាចទៅជាមានយើងត្រូវតែព្យាយាមអានសភៅណាដែលនិយាយអំពីក្បួនច្បាប់ធ្វើម៉េចដើម្បីខ្លាចទៅជាមានឃើញទេតលតើយើងមានគំនិតទាំងអស់ហ្នឹងទៅគ្រប់គ្រងគំនិតមួយទៀតហើយគំនិតទាំងអស់ហ្នឹងវានឹងខ្លាចទៅជាអារម្មណ៍វានឹងធ្លាក់ទៅជាអារម្មណ៍កាលណាវានឹងធ្លាក់ទៅជាអារម្មណ៍ពេលនោះហើយវានឹងខ្លាចទៅជាអនុភាពនៃការគិតអនុភាពនៃគំនិតរបស់យើងហ្នឹងគឺវានឹងខុសចេញស្ដែងនៅក្នុងរយៈពេលយូរឬក៏ឆាប់ទៅតាមការគិតរបស់បងប្អូនអ្នកគ្នាបើសិនជាបងប្អូនទាំងអស់គ្នាផ្ដល់ចំណងកាន់តែខ្លាំងផុសផុលចង់បានរបស់ហ្នឹងពេលនោះរបស់ហ្នឹងក៏អត់យូរដែរវានឹងខុសឲ្យបងប្អូនអ្នកគ្នាឃើញតាមរយៈបើយើងមិនទៅរកវាទេវាមករកយើងតែប៉ុណ្្នឹងឯងឧទាហរណ៍ថាយើងស្រឡាញ់ទូរស័ព្ទមួយយើងចង់បានណាចង់បានពេលនោះវិធីសាស្ត្រដែលបានដែលនឹងទទួលបានទូរស័ព្ទហ្នឹងវាអាចយើងទៅទិញខ្លួនឯងឬក៏មានឪពុកម្ដាយឬក៏មនុស្សជាទីស្រឡាញ់ណាមួយហ្នឹងក៏ទិញឲ្យឃើញទេបើយើងមិនរត់ទៅរកវាក៏រត់មករកយើងដែរតែសំខាន់គឺបងប្អូនទាំងអស់គ្នាចេះបង្កើនអនុភាពនៃគំនិតផនយើងណាជាចុងក្រោយខ្ញុំបាទសូមធ្វើការអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់វីដេអូមួយនេះហើយខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងទទួលបានចំណេះដឹងពីវីដេអូមួយនេះមួយកម្រិតទៀត
ពីព្រោះថានៅក្នុង channel របស់ខ្ញុំបាទខ្ញុំបាទតែងតែនិយាយទៅតោងជាមួយនឹងច្បាប់នៃការស្រូបទាញដោយសារតែខ្ញុំគិតថាវាមានប្រយោជន៍មែនទែនសម្រាប់បងប្អូនទាំងអស់គ្នាអាចយកវាទៅ apply ជាមួយនឹងយើងចង់បានអីយើងចង់ឲ្យអ្វីដែលចូលមកកាន់ជីវិតរបស់យើងជីវិតយើងប្រសើរឡើងយើងគឺយើងសិតតែប្រើប្រាស់ច្បាប់នេះទាំងអស់ដូច្នេះហើយច្បាប់នេះវាពិតជាមានអានុភាពមែនទែនហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាមិនស្ដាប់តែម្ដងហើយចង់បានសម្រេចនោះទេបើបងប្អូនអ្នកគ្នាគិតអញ្ចឹងគឺខុសហើយបងប្អូនទាំងអស់គ្នាព្យាយាមស្ដាប់ឲ្យបានច្រើនដើម្បីបង្កើនជំនឿនិងសទ្ធាទៅគ្រប់គ្រងគំនិតផាន់យើងឲ្យកាន់តែច្បាស់ដើម្បីឲ្យវាខ្លាចទៅជាអារម្មណ៍កាលណាវាច្បាស់ប៉ុណ្ណាហើយយើងនឹងបញ្ជូនរលកសញ្ញាទៅកាន់ចក្រវាលពេលនោះចក្រវាលនឹងទទួលបានហើយនឹងផ្ដល់អ្វីគ្រប់យ៉ាងទៅតាមគំនិតរបស់យើងអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ